្រឹមកន្លះខែបាសេឡូណាប្រឈមនឹងការប្រកួតក្តៅគគុកដល់ទៅ4លើកបាសេឡូណាដែលកំពុងឈរនៅកំពូលតារាងនៃក្របខ័ណ្ឌឡាលីកានិងបន្តបេសកកម្មរបស់ខ្លួនក្នុងការឈ្ពោះទៅគ្រប់គ្រងពានក្នុងលីកនារដូវកាល 2018-2019 និងការតតាំងនៅពានរង្វាន់អឺរ៉ុបត្រឹមរយៈពេល7កន្លះខែពលគឺចន្លោះពេល11ថ្ងៃបន្ទាប់នេះគឺបាសេឡូណានឹងត្រូវប៉ះគ្នាជាមួយនឹងក្រុមខ្លាំងដល់ទៅ4លើកមានតាំងពីលីយ៉ុងសេលវីឡានិងរៀលម៉ាឌ្រីតក្នុងគូប្រកួតនោះមានដូចខាងក្រោមនេះប៉ះលីយ៉ុងក្រៅទឹកដីពានឆាំពៀនលីកនៅថ្ងៃទី19ខែកុម្ភៈពីរត្រូវប៉ះសេលវីឡាក្រៅទឹកដីពានឡាលីកានៅថ្ងៃទី23ខែកុម្ភៈ3ត្រូវប៉ះរៀលម៉ាឌ្រីតក្រៅទឹកដីពានកូប៉ាដេរីនៅថ្ងៃទី27ខែកុម្ភៈ4ត្រូវប៉ះរៀលម៉ាឌ្រីតក្រៅទឹកដីពានឡាលីកានៅថ្ងៃទី2ខែមិនិលលោកជូសម៉ូរីញ៉ូនិយាយថាណេម៉ាមិនមែនជាកីឡាករប្រេស៊ីលល្អបំផុតបន្ទាប់ពីពេលេទេសំតែកីឡាករពីររូបនេះជាងទស្សនាវដ្ដីបាល់ទាត់ប្រេស៊ីលផ្លាខាបានដាក់ឈ្មោះកីឡាករណេម៉ាថាជាកីឡាករដ៏ឆ្នើមបំផុតរបស់ប្រទេសនេះចាប់តាំងពីជំនាន់របស់វីរៈបុរសពេលេខណៈតារាឆ្នើមរបស់ក្លឹបប៉ារីសសិនជឺម៉ិនរូបនេះបានឈ្នះពានរង្វាន់ធំធំជាច្រើនរួចមកហើយប៉ុន្តែទោះជាយ៉ាងណាលោកជូសម៉ូរីញ៉ូហាក់មិនយល់ស្របយ៉ាងស្រុងជាមួយនឹងការអះអាងដែលបានលើកឡើងដោយរបាយការណ៍ខាងលើនេះនោះទេគូបញ្ជាក់ថាណេម៉ាគឺជាកីឡាករដែលមានតម្លៃថ្លៃជាងគេបំផុតរបស់ពិភពលោកដោយគេបានសុទ្ធបញ្ចូលទីបាន60គ្រាប់ក្នុងការបង្ហាញខ្លួន96ប្រកួតសម្រាប់ប្រទេសរបស់គេនៅពេលដែលគេមានអាយុត្រឹមតែ27ឆ្នាំប៉ុណ្ណោះហើយវាជាការជជែកវែកញែកគួរឲ្យទាក់ទាញអារម្មណ៍មួយដែលបានលើកឡើងថាគេជាកីឡាករប្រេស៊ីលល្អបំផុតបន្ទាប់ពីពេលេយ៉ាងណាមិញលោកជូសម៉ូរីញ៉ូដែលជាអតីតគ្រូបង្វឹករបស់ក្រុម Manchester United មិនបានគិតដូច្នោះទេហើយលោកបានប្រាប់ឈ្មោះកីឡាករពីររូបដែលស័ក្តិសមទទួលបានការកោតសរសើរនេះជាងលើពីនេះលោកជូសម៉ូរីញ៉ូបាននិយាយថាកីឡាករណេម៉ាគឺជាកីឡាករដែលមានទេពកោសល្យដ៏អស្ចារ្យហើយគ្មាននរណាអាចសង្ស័យចំពោះសមត្ថភាពរបស់គេបាននោះទេលោកបានបន្តថាប៉ុន្តែខ្ញុំគិតថាពួកគេភ្លេចកីឡាករដែលល្អបំផុតនៅលើពិភពលោកនិងប្រេស៊ីលដូចជារ៉ូណាល់ដូនិងរីខ្វាឡូហើយខ្ញុំសូមលើកតែពីររូបមកនិយាយនៅមានកីឡាករច្រើនទៀតដែលខ្ញុំចងចាំលោកស៊ូខ្យានិយាយថាឲ្យតែឡើងពេញសិទ្ធិនឹងប្រាប់ Manchester United ត្រៀម262លានផោនទិញយកកីឡាករណេម៉ាប្រភពសារព័ត៌មានដុនបាឡុនបានឲ្យដឹងថាលោកស៊ូខ្យានឹងប្រាប់ឲ្យក្លឹបនាំយកកីឡាករណេម៉ាចេញពីប៉ារីសក្នុងតម្លៃបំបែកកំណត់ត្រាមហាសាលមួយប្រសិនណាលោកអាចឡើងដឹកនាំក្រុមបីសាច់ក្រហមពេញសិទ្ធិជំនួសលោកជូសម៉ូរីញ៉ូរបាយការណ៍ខាងលើបានប្រាប់ឲ្យដឹងថា Manchester United នឹងត្រៀមប្រមាណ262លានផោនសម្រាប់ឆក់យកតារាឆ្នើមប៉ារីសមកកាន់ Old Trafford ដែលបច្ចុប្បន្នបរិសុទ្ធជាតិប្រេស៊ីលជាកីឡាករល្អបំផុតលំដាប់ទី3បន្ទាប់ពី Lionel Messi និង Cristiano Ronaldo រយៈពេល18ខែផ្លាស់ទៅត្រនំទីក្រុងប៉ារីសប៉ុន្តែកីឡាករណេម៉ានៅមិនទាន់ទទួលបានជោគជ័យក្រាស់ក្រែលដូចបំណងដែលខ្លួនចង់បាននោះទេការរកគ្រាប់បាល់អតីតកីឡាករនៅក្លឹបយ៉ាបាសេឡូណាធ្វើបានល្អច្រើនដោយបង្ហាញខ្លួនបាន53ប្រកួតបំបីបានដល់ទៅ48គ្រាប់នាំឲ្យប៉ារីសកាន់កាប់ពានក្នុងលីកកាលពីរដូវកាលចាស់បច្ចុប្បន្នរូគេកំពុងសម្រាប់ជាបាល់របួសកជើងដែលគេរំពឹងថាអាចចូលលេងជាធម្មតាវិញនេះអំឡុងខែមិនិលខាងមុខនេះបាទសូមអរគុណចំពោះការតាមដានរាល់វីដេអូដែលខ្ញុំបានផុសហើយបើសិនមានកំហុសខុសឆ្គងយ៉ាងណានោះក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណ